ឲ្យសាលានេះតាហ៊ានសកម្មណាប្រិមិត្តរបស់យើងដីលោកមហាព្រំប្រាំផ្ដល់ជូនកម្មវិធីពិសេសអតិថិជនអតិថិជនអតិថិជនចាដែលគាត់ទិញអរដីឡូនៅជុំវិញតំបន់រមីឋានហើយយើងធ្វើការបង់រំលោះទៅ 20% ឬ 40% អញ្ចឹងទៅទិញដីមួយឡូបានទូទៅកប1ឬក៏ទូទាស់1 2ហ្នឹងប្រិមិត្តបើយើងរើសយកមួយណាក៏បានដែរតាតង0799999និងមកសាយទៅដល់កូហ្វ្រង់បេបេផ្ដល់ជូននៅកម្មវិធីពិសេសទៅកាន់អតិជនដូចគ្នារកការទិញទៅដល់កូពីកេសនិងទទួលបានការបញ្ចុះតម្លៃ 3% ថែមជូនទៅដល់កូទឹកលេខ3សរីរាង្គម្ដងនិងប្រតិទិនឆ្នាំ2020ចំនួន1ដុំផងដែរតាតង0 8 97 21និងមួយទៀតយើងអរគុណទៅកាន់គូបតាចាផ្ដល់ជូននៅកម្មវិធីពិសេសទៅកាន់អតិជននៅក្នុងឱកាសចុងឆ្នាំនេះប្រិមិត្តរស់រានឡើងណាចង់ទិញគូបតាសេរីណាមួយក៏បានចាប់ពីថ្ងៃនេះរហូតដល់ចុងខែធ្នូចាយើងនឹងទទួលបានលក្ខខណ្ឌបង់រំលោះងាយងាយចាបង់រំលោះរយៈពេល4ខែឡើងគឺអត្រាការប្រាក់ 0% ហើយនឹងទទួលបានការបញ្ចុះតម្លៃពីក្រុមនោះក្រុមហ៊ុននឹងគឺរហូតដល់ $1,300 ដុល្លារព័ត៌មានបន្ថែមអញ្ចឹងទៅភ្នាក់ងារចាយចាយគូបតាណាមួយដែលនៅក្បែរផ្ទះចាតោះចំនួនមួយសិនពីខាងព្រមស្ដាប់បាយអ៊ូអាឡប់សតិអឺចាមួយសិនណាព្រមស្ដាប់បាយយើងនេះជួយតេទៅលេខអបិឈួតនេះផងនេះតេមកលេខខញូបាយយើងរហូតហ្មងណាព្រមចាអត់ដឹងទេហើយតេមកគឺតេដល់អស់ថ្មទូរស័ព្ទឯនេះឥឡូវប្រិមិត្តជួយតេទៅគាត់ក្នុង097ចាអញបាត់លេខទៅណាបាត់ទេជប់097 65 94 170 097 65 94 170ប្រិមិត្តជួយខ្ញុំឲ្យចោលកោហោបាត់លេខទូរស័ព្ទអាឲ្យផ្ទុះទូរស័ព្ទគាត់ហ្មងនេះគាត់តេមកលេខ Hot New របស់យើងតែកទៅបលិះរហូតហ្មងណាចាថ្ងៃនេះសុំសំណួរស្នេហាពីខាងព្រមស្ដាប់វិញគាត់តែតាមសំសួរបន្តិចណារឿងប្តីប្រពន្ធគាត់ចាគាត់ប្រាប់ថាគាត់ទៅការហើយអើយទីនេះលោកឯលោកចាគាត់ថាទៅការហើយបានប្រហែលមួយខែព្រោះគាត់ទៅការខែ11អញ្ចឹងណាហើយគាត់ប្រាប់ថាអញ្ចែឥឡូវហ្នឹងរៀងតាស់សម្រាប់មិនដឹងទៅខែទៅអីបងណែគាត់ថាឥឡូវហ្នឹងរៀងតាស់សម្ដីគ្នាមួយប្រពន្ធតែមិនទៅតាស់អីខ្លាំងឯងគាត់ថាគាត់ខ្វែងកំណត់គ្នាអញ្ចឹងណាព្រោះដោយសារតែថ្ងៃឆ្លងឆ្នាំហ្នឹងគាត់ចង់ថាគាត់មានផែនសម្រាប់នាំប្រពន្ធគាត់សប្រាយអីចឹងណាគាត់ចង់ទៅលេងក្រៅប្រទេសចាមួយនឹងខាងប្រពន្ធរបស់គាត់តែគាត់អត់បានប្រាប់ប្រពន្ធគាត់ទេតែគាត់បាន booking សំបុត្រយន្តហោះអីតាមធូរអីហើយហើយតែបានប្រាប់ប្រពន្ធនេះអញ្ចឹងណាហើយស្រាប់តែប្រពន្ធរបស់គាត់ហ្នឹងយុបមិញហ្នឹងគឺមិននិយាយប្រាប់គាត់ថាចង់ទៅលេងសិមរៀបមកប្រាប់គាត់ចាំមកឃើញសិមរៀបគេផុសនៅក្នុង Facebook ចាហ្នឹងហើយហើយតោះមកគាត់តែចេះអត់ទេអត់ទៅសិមរៀបទេគឺបងចង់ទៅកន្លែងផ្សេងអីចឹងអត់ឲ្យរងាប់បារម្ភបងមានកន្លែងមួយស្អាតជាងសិមរៀបហើយស្រាប់សិមរៀបចឹងប្រពន្ធមកគាត់នឹងគឺរបៀបដឹកក្មេងចឹងឲ្យយំទ្រាំជើងមកគាត់មកថាអត់ទេដាច់ខាតគឺថាទៅសិមរៀបទៅសិមរៀបហើយគាត់ក៏របៀបថាគាត់ថាចេះទៅមិនកើតព្រោះបងកក់កក់លុយធัวគេទៅក្រៅប្រទេសហើយហ្នឹងហើយហើយតែប្រពន្ធគាត់ទៅចាក់អត់ដឹងទេអត់ដឹងទេធ្វើមកឆ្លងឆ្នាំហ្នឹងគឺត្រូវតែបានទៅឆ្លងឆ្នាំនេះស្ទីមៀបហ្មងហើយគាត់ថាទៅពេលចឹងហើយនិយាយអត់ឈ្នះនិយាយអត់ចូលគ្នាហ្មងគាត់ថាយំហ្នឹងគឺប្រពន្ធគាត់កាន់តែនិយាយប្រពន្ធហ្នឹងគឺកាន់តែយំខ្លាំងមកគាត់ថាឥឡូវបាញ់និយាយទៅថាដេកលក់ទៅគាត់ថាអញ្ចឹងមិនត្រូវចោលទេគាត់កក់ទៅមែនថោកណាចាហើយដល់ពេលប្រពន្ធគាត់ទៅធ្វើចរុកដូចក្មេងហ្មងហើយគាត់សួរទៅថាបានចាប់ទៅស្ទីមៀបហ្នឹងថាអញ្ចែឃើញពូម៉ាក់ហ្នឹងទៅច្រើនពេកអញ្ចឹងចង់ទៅមួយគេដែរចាហើយគាត់ថាចិត្តដល់ពេលអញ្ចឹងគាត់វាហួសចិត្តពីដឹងនិយាយថាមិនអញ្ចឹងណាចាហើយឥឡូវហ្នឹងតេទៅប្រាប់ម៉ាក់របស់គាត់ប្រាប់ថាគាត់ជាប្តីហ្នឹងអត់តាមជាប្រពន្ធទេគាត់តែចង់ទៅលេងស៊ីមៀបអត់ជូនតើគេលុយណាគាត់រឿងដើរលេងអញ្ចឹងអត់ជូនតើអត់អីអញ្ចឹងណាហើយគាត់ថាប្តីវិញឈ្មោះគ្នាតែរឿងអត់បាយស៊ីស្រាប់តែពេលហើយម៉ាក់របស់គាត់ហ្នឹងក៏តេមកនិយាយដូចប្រពន្ធគាត់ទៀតថាអឺបងមីអូនចង់ទៅហើយខ្លួនឯងក៏ទៅអញ្ចឹងណាហ្នឹងហើយគាត់ថាអឺហើយបានមួយទៅជាចង់ទៅអញ្ចឹង
ហើយគាត់ថាសៀមរាបវានៅស្រុកខ្មែរទេចង់ទៅពេលណាក៏បានដែរអានេះគាត់ខំសប្រាយខំអីប្រពន្ធកក់គេតាំងពីមួយខែមុនចាហើយដល់ពេលឥឡូវគាត់ថាដឹងនិយាយថាម៉េចទេនេះចាចាដឹងនិយាយថាម៉េចម៉េចឥឡូវបាញ់ចង់បានអីសំខាន់គាត់ចង់ទៅនោះព្រោះគាត់កក់លុយគេហើយហើយប្រពន្ធគាត់ទៅខាងទៅទៅទៅអេមិនកើតចាហ្នឹងហើយគាត់តែរឿងដើរលេងនេះមិនសួរខ្ញុំខ្ញុំមករឿងខ្លួនឯងមិនទាន់មានប្តីនេះខ្ញុំដោះស្រាយមិនចេញផងឯងមានគួយណាពិបាកទៀតបងមកបែចែកផ្លូវគ្នាតើធ្វើម៉េចធ្វើទៅអត់មិនដឹងទេហើយម៉ាក់គាត់ហ្នឹងប្រាប់ថាឲ្យគាត់ហ្នឹងតាមចិត្តប្រពន្ធទៅហើយលុយកក់គេក៏អីហ្នឹងចោលទៅមិនទៅទេធ្វើបើប្រពន្ធចង់ទៅសិមៀបហើយចឹងហ្នឹងមកមានដែរបងចោលទៅចឹងមិនចង់ឆ្លោះគ្នាចានេះប្រិមិត្តបើយើងក៏ប្រាប់ថាប្រហែលជាប្រពន្ធមានណាត់ហើយខ្ញុំសង្ស័យថាប្រពន្ធហ្នឹងសង្ស័យថាប្រពន្ធមានអីស្ប្រាយប្តីវិញចាអត់ដឹងចាតែប្រពន្ធហ្នឹងគេស្វីតមែនមកហេមកភាក់គេទៅនឹងច្រើនហើយចង់ទៅមួយពុំម៉ាក់អីដែរចឹងណាចាចាហ្នឹងខ្ញុំប្របាក់ថាដែរប្រិមិត្តបើយើងជួយចូលរួមខ្ញុំសង្ស័យទៅអូប្រពន្ធគាត់និយាយចេះទៀតថាចេះឥឡូវលុយកក់គេហ្នឹងប្រហែលគេចេញលុយឲ្យក៏បានដែរអូប្រពន្ធហ្នឹងក៏មានអីនេះហើយចាមានអីស្ប្រាយប្តីឥឡូវប្របាក់ពេកនេះប្រិមិត្តបើយើងថាប្របាក់ដេកផ្ទះទៅបងនឹងត្រាំត្រូវបងត្រាំត្រូវតម្ងចាអាឯងនេះកុំថាឡើយឆ្លងឆ្នាំឆ្លងស្អីក៏ទៅណាមិនរួចដែរចានេះគាត់ចង់និយាយថាគាត់ចង់និយាយថាដូចអូតមែនណាខ្ញុំមិនដែរឃើញអូតផ្ទាល់សោះបងអើយបងមានបញ្ហានេះបងជាមួយបងពិធីនេះមកប្រទេសគេថាខ្ញុំស្អាតខ្ញុំដូចអូតមិនដែរឃើញអូតមែនអូតមុខចឹងមែនដែរឃើញអូតមានសក់ចឹងមែនហើយឃើញអូតពាក់ម៉ូចឹងមែនមិនដែរឃើញអូតមុខចឹងអូតមែនតែស្អាតណាបងមកមកមកខមមិនវែកកាលគ្រូវិញថាបងគេលូតមុខដូចហ៊ីនៅចិនហើយចុះអាខមមិនគេទៅសាញខ្ញុំហើយមិនយកមកអានអឺគេលើកតែអាណាវិជ្ជមានវិជ្ជមានគេຕົកទៅព្រោះយើងកែតម្រូវចាដល់មានយកមកកែវិញហ្នឹងឯងអត់ទេឥឡូវយើងចុះត្រឡប់មករឿងបងប្រុសវិញតែចង់និយាយថាអញ្ចេះអូបលទ្ធភាពបងឯងមានដែរដល់ថ្នាក់ប្រពន្ធបងឯងគាត់ថាចង់ចេញលុយឲ្យហើយតែនេះមិនមែនថាអូមិនទៅហើយទៅព្រោះបានប្រពន្ធចេញលុយឲ្យហើយមិនចឹងឯងព្រោះបើស្ដាប់ទៅគ្រូសាបងឯងក៏មិនមែនអត់អីដែរអូបើមិនចង់មានបញ្ហាជាមួយគ្នាវិញនៅថ្មីថ្មោងមួយគ្នាដែរបងក៏ធ្វើម៉េចក៏ចោលទៅបើបងឯងនិយាយឈ្នះគាត់ផងដែរចាហើយណាមួយខ្ញុំគិតថាខាងស្រីប្រកាសជាមានអីសប្រាយខាងប្រុសវិញហ្មងចាអញ្ចឹងឥឡូវម៉ែរៀបចំរៀបចំនេះទៅអានេះល្បិចហ្នឹងអាល្បោយហ្មងចាសប្រាយសប្រាយនេះស្រាប់តែពេលដែរឈីងសង្សារចាស់គេទៅដែរឈីងងាប់អានេះសាហាវដល់កហ្នឹងបើទៅចឹងមែនងាប់ហ្មងចាហើយនេះប្រិមត្តបើយើងក៏ប្រាប់ថាទៅដេកជាមួយមិត្តភក្តិទៅទៅដេកជាមួយមិត្តភក្តិអឺឆាំងចង់បានប្តីទេអីស្អីគេហ្នឹងចាប្តីចង់បានជាចង់បងឲ្យដូចប្តីគេនេះចាអត់ទេគាត់ថារឿងនេះបើសិនជាបងនិយាយទៅមិនឈ្នះគាត់ទៅដែរមើលលទ្ធភាពរបស់យើងវារៀងគួសមដែរតាមគាត់ទៅបងចាដូចវាគ្មានអីបបាក់ផងដល់និយាយចឹងខ្ញុំតែរឿងខ្លួនឯងមិនទាន់មានប្តីខ្ញុំដោះស្រាយមិនចេញបងគ្រាន់ចែកកន្លែងគ្នាដើរលេងត្រូវគាត់បបាក់ដែរហើយចែកគ្នាតាមហ្នឹងតែមិនដឹងទេបងម៉ែក្មេងបងតាមប្រពន្ធបងដែរបងទៅតាមគាត់ដែរទៅទៅវិញឆ្ងាយទៅអីលុយកក់ហ្នឹងចោលទៅចាហ្នឹងហើយឥឡូវអូនអូនអូនយល់ថាយ៉ាងម៉េចដែរចាអ្នកឡានអានខមមិនប្រិមិត្តរបស់យើងសិនណែពីខាងបងឈ្មោះថារទ្ធីសេមគាត់ថាគីឡូតែងខ្លួនអញ្ចឹងដូចអ្នកលេងលខោនហើយពីខាងបងឈ្មោះថាពេញលៀបរៀក៏ប្រាប់ថ្ងៃនេះស្អាតស្អាតណាស់ធីមការងារហើយពីខាងបងឈ្មោះថាគីមរទ្ធីសាចាសំខាន់ប្រពន្ធក្មេងតើបចង់បានគ្នាថ្មីថ្មីអញ្ចឹងមិនតន់ធ្លាប់ចង់ដើរលេងពិសេសជាមួយមិត្តភក្តិនឹងហ្មងมันដឹងធ្វើមិនទេមានប្រពន្ធក្មេងអញ្ចឹងហើយអូហ្នឹងហើយហើយពីខាង
អបងម៉ងមួយក៏ថាប្តីទៅដែរទៅហើយពីខាងបងឈ្មោះថាវិសាសុកតាក់ស៊ីកាលមុនខ្ញុំធ្លាប់ជាសិស្សរៀនបើកបរនៅ$23អឺអា$23រៀនភាសាថៃជាមួយលោកគ្រូផ្លេចឆ្នាំកាលនោះនៅផ្លូវកម្ពុជាក្រមយូរឆ្នាំហើយតែបងចង់បានអីបងចាហើយបងវ៉ានីក៏មើលកុំកុំមកចាមើលក៏មើលកុំមកមិនបងអីណាណាជិះកំមុំអីចឹងអើអាយដណូខ្ញុំមើលតាមកុំនេះទេហុយអាយដណូឈឺឥឡូវសុំរឿងមួយទៀតចាតែសុំបន្តមួយសិនចាអោយលឿនមកដល់មញ៉ែមញ៉ោចាអេវីស៊ីកម្មជាមរត់ 2.5 FM ទទួលព័ត៌មានពីខាបអបប្រុសគឺជាអ្នកដំណើរតាមផ្លូវដែលគាត់នៅកំពង់ធំនៅស្រុកកំពង់ស្វាយនៅទៅមុខចានៅទៅមុខបាទព្រះកសាំងចានៅទៅមុខវត្តព្រះកសាំងអូគណៈចរាចរណ៍ហ្នឹងមែនអូនចាគណៈចរាចរណ៍គឺរវាងម៉ូតូនិងម៉ូតូហើយឥឡូវនេះគឺមានរបួសខ្លាំងមែនទេចឹងជួយស្ម័គ្រគេគឺគាត់ជួយសម្រួលផងចាហើយនឹងហៅឡានពេទ្យឲ្យផងចាហ្នឹងហើយអរគុណគេហៅឲ្យយូអានឹងតាក់តងទៅគាត់ព្រោះរឿងហ្នឹងតាំងពីដើមម៉ោងហ៎ចាហ្នឹងហើយតោះសុំរឿងមួយទៀតមកចាហ្នឹងហើយបងសុំសរុបសំណួរស្នេហាពីបងស្រីដែលគាត់តាក់តងមកណាគឺពីអ្នកគាត់ហ្នឹងគឺស្រឡាញ់គ្នា5 6ឆ្នាំហីប៉ុន្តែពីអ្នកគាត់ហ្នឹងគឺស្រីស្រឡាញ់ស្រីណាបងចាដល់ពេលហើយទៅក៏ម៉ាក់ប៉ាខាងស្រីនឹងគឺពីរអ្នកគាត់នឹងគ្រួសារទាំងសងខាងនឹងគឺស្គាល់គ្នារៀងខ្លួនប៉ុន្តែប៉ាម៉ាក់ខាងស្រីនឹងគឺឲ្យតាពេលគាត់ជូនលុយគឺអត់រហរឿងគាត់ទេប៉ុន្តែបើសិនជាថ្ងៃណាមួយដែលអត់ឲ្យលុយជូនទៅគាត់ចឹងទៅចាហ្នឹងហើយដល់ពេលហើយបានគាត់ពេលគាត់ឲ្យលុយគឺគាត់រហរឿងឆ្លួរឲ្យពីរអ្នកកូនគាត់នឹងគឺបែកគ្នាលុយថានេះដល់ពេលឥឡូវហ្នឹងគឺម្សិលមិញហ្នឹងម៉ាក់ប៉ាខាងស្រីនឹងគឺប្រាប់ថាបើសិនជាចង់រស់នៅជាមួយគ្នាអត់ចង់ឲ្យគាត់រររឿងឲ្យលុយគាត់$10,000មកគាត់ឲ្យនៅជាមួយគ្នាហីចាមកចឹងម៉ែដល់ពេលឥឡូវបងស្រីនឹងគឺគាត់ចង់សួរថាគួរតែបន្តទៅមុខទៀតអត់ឬក៏គួរតែឲ្យលុយ$10,000ហ្នឹងតែឲ្យគាត់ព្រោះឲ្យពីរអ្នកគាត់គឺស្រឡាញ់គ្នាដែរចាអត់ទេចង់និយាយថាអញ្ចាមានម្ដងហ្នឹងគាត់ទាប៉ុណ្ណឹងសាក្រោយមិនប្រកាសថាគាត់មិនទាណាចាវាមានហេតុផលអីផ្សេងហ្នឹងបើស្ដាប់មកចង់និយាយថាអញ្ចាបើសិនតែយើងស្រឡាញ់គ្នាវាអត់មានអីត្រូវតែខ្វល់ពីគាត់ផងអត់មានលុយក៏ជូនគាត់តិចតួចទៅមួយខែយើងផ្ដល់ឲ្យគាត់ប៉ុណ្ណេះអានេះបើសិនជាលទ្ធភាពរបស់យើងវារៀងមានគួសមដែរណាយើងមិនចាំបាច់ជូនគាត់តែក្នុងម្លងពេលខែបុណ្យទានណាប្រចាំខែឥឡូវយើងឲ្យសង្សារយើងហ្នឹងបើកលុយទៅអូជូនម៉ាក់ខាងបងប៉ុណ្ណេះម៉ាក់ខាងខ្ញុំប៉ុណ្ណេះតែបើមាន $10,000តែម្ដងអ៊ំស្រីឲ្យកូនលក់ផ្លូវតែម្ដងហើយអ៊ំប្រកាសអត់ទេថាគេឲ្យ10,000ហ្នឹងឲ្យអ៊ំឈប់ទាចាគេឲ្យ10,000ហ្នឹងឲ្យអ៊ំឈប់ទាអត់ទេអ៊ំច្បាស់អត់ទេចារឿងនេះយ៉ាងម៉េចដែរណោះប្រិមិត្តអ្នកស្ដាប់របស់យើងនេះប្រិមិត្តរបស់យើងបងឈ្មោះថាសាវិនក៏ថាលក់កូនលក់កូនមែនទេមិញចាហ្នឹងឯងចង់ឲ្យថាដឹងលឺដែរតែគាត់ដូចជាមិនហាមឃាត់ក្នុងការតាក់តងអានេះបើសិនជាច្បាល់របស់ខ្ញុំបាញ់ស្រឡាញ់គ្នាហ្នឹងច្បាស់មួយគ្នាអត់ទៅមុខជាមួយគ្នាកើតអត់បើសិនជាច្បាស់ជាមួយគ្នាទៅមុខជាមួយគ្នាហើយតែខ្វល់ជាមួយគាត់ច្រើនអីពេកគាត់មុខលុយមុខលុយទៅរឿងរបស់គាត់សំខាន់យើងអត់លុយឲ្យគាត់ផងហ្នឹងចាហើយមនុស្សធំធំប៉ុណ្ណឹងអស់ហើយនឹងមកប្របែកមកប្របាក់ដោយសារតែរឿងអត់លុយមែននេះវាអត់មានកន្លែងណាដែលអមមកពេញចិត្តកន្លែងផ្សេងគឺដោយសារតែគេមិនមានលុយឲ្យដូចខ្ញុំនិយាយចឹងធ្វើកោធ្វើថ្លង់ឆ្លាស់ទៅគាត់និយាយចឹងម្លងម្លងគាត់ទៅហើយអឺបើបែកផ្ទះបានក៏បែកទៅចាព្រោះស្រីស្រីដូចគ្នាមិនស្អីទេយើងចេញមកធ្វើការងារនៅខាងក្រៅមកហើយមានលុយយើងផ្ដល់ឲ្យគាត់ប្រចាំខែទៅឥឡូវថាមួយខែចឹងឲ្យ20រៀល50រៀលឬក៏100អាហ្នឹងវាទៅតាមលទ្ធភាពរបស់យើងចារឿងគាត់ទាម10,000 20,000អីស្ដាប់ហើយក៏ម្លងខ្លះទៅមានវាបើសិនជាខ្ញុំវិញចង់និយាយថាអញ្ចេះឲ្យគាត់និយាយតែគាត់ទៅនិយាយចេញមកវាអត់សូវមានហេតុផលសោះហើយមកសងសងមកទាលុយពីកូនខ្លួនឯង10,000មិញហើយកូនទៅយកមកពីណាបានគាត់ដឹងអីថាកូនគាត់រងថ្ងៃធ្វើអីការងារមួយខែបានប្រមាណគ្នាមានលទ្ធភាពប៉ុន្មានហើយអីក៏ឲ្យគាត់ទាលុយអញ្ចឹងខ្ញុំសង្ស័យតាអ៊ំហ្នឹងបើមានស្រាញៀនលបែងហ្មងក្លោចង់បាយតែបាយដើម3ចំណិញបាយបាយហេតុបានលុយទៀត
ចាអត់ទេបើសិនឯគាត់អញ្ចឹងមែនដូចនិយាយអញ្ចឹងបើសិនជាម្បាយស្រឡាញ់គ្នាអត់មានអីត្រូវខ្វល់ពីគាត់ទេមានលទ្ធភាពប៉ុណ្ណាផ្ដល់ឲ្យគាត់ប៉ុណ្ណឹងប្រចាំខែឲ្យគាត់សម្រាប់ចាយវាយខែបុណ្យខែទានជូនគាត់ជារៀងផ្សេងអា10000ដុល្លារនឹងឲ្យគាត់ទៀតទៅយើងធ្វើមិនដឹងយូរយូរគាត់ក៏ហត់ក្នុងការទៀតដែរចាហ្នឹងហើយអឺនេះអង្គមិនប្រិមត់របស់យើងមកអូនយើងអាចសម្រាប់អមមីវិសាអត់ថាមិនត្រូវទាពីយើងហើយនៅមានអ្នកផ្សេងទាលួយទាហើយពីបងចាពីបងបានមនីពើបើមានឲ្យទៅបើអត់ពពោះដើរចេញទៅចាហើយពីបងសំនាងធុនម៉ែអីឃ្លានលួយម្លេះចាអានឹងយើងមិនដឹងដែរបងអានេះយើងស្ដាប់តែមួយខាងទេតែបើសិនរឿងនឹងអញ្ចឹងមែនដូចនិយាយអញ្ចឹងបើសិនយើងអត់មានចឹងធ្វើតាមអត់ទៅមួយខែឲ្យ50រៀល60រៀលឲ្យគាត់មានអីគាត់ចាយវាចង់ទៅវត្តមានលុយទៅវត្តអង្គឯងបែបហ្នឹងទៅបើ10000ដុល្លារងាប់ខ្ញុំលុយអាយុឡើងចង់ពាក់កដាល60ឯងបងមិនទាន់ស្គាល់លុយ10000បែបមុខទៅណាផងចាហ្នឹងអរគុណលើសុំសម្រាប់សិនឯងប្រិមត្តរបស់យើងសម្រាប់មួយផ្លេតទេហើយចូលមកវិញគឺមនិតសុំធ្វើការសរុបពមមានចាសរុបពមមានរឿងហៅស្នេហារបស់យើងណាហើយអ្នកដែលគាត់ត្រូវការកម្មងទិញនៅបតិភាសុខភាព ABC គ្រប់មុខតេតងមកមនិតមកសេវាកម្មទាំងជូនរហ័សតាន់ចិត្តឥតគិតថ្លៃដឹកទេលេខ0929323942 និងតេតងទៅកាន់លេខ call center ក៏បានដែរប្រិមិត្ត0702003070200និងរកទិញគ្រប់សាខា23ដុល្លារសុំសម្រាប់កងហ្វូឡុងបរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ